ទរទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៀតនេះគឺពីព័ត៌ពាណិជ្ជកម្មក្រោមប្រធានបទសុខភាពនិងសម្រស់កម្ពុជាអន្តរជាតិលើកទី1ប្រចាំឆ្នាំ2013ពីព័ត៌ពាណិជ្ជកម្មក្រោមប្រធានបទសុខភាពនិងសម្រស់កម្ពុជាអន្តរជាតិលើកទី1ឆ្នាំ2013ត្រូវបានក្រុមហ៊ុន Reach Goal Marketing Call TD រៀបចំធ្វើរយៈពេល3ថ្ងៃនៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រដោយមានការរៀបចំសម្ពោធបើកជាផ្លូវការនៅព្រឹកថ្ងៃទី23ខែសីហាក្រោមវត្តមានអាដាមម៉ៅថូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មជាមួយនឹងមន្ត្រីមកពីស្ថាប័នពាក់ព័ន្ធនិងអាជីវករតំណាងក្រុមហ៊ុនផ្សេងៗជាច្រើនទៀតលោក Kiu Kennedy ប្រធានក្រុមហ៊ុន Reach Goal Marketing Co. Ltd ដែលជាអ្នករៀបចំនេះបានថ្លែងថាពិព័រណ៍សុខភាពនិងសម្រស់កម្ពុជាអន្តរជាតិឆ្នាំ2013មានក្រុមហ៊ុនពាក់ព័ន្ធនឹងសុខភាពចូលរួមចំនួន105និងមាន138កន្លែងអាដាមក្នុងនាមអាដាមទីស្រដ្ឋមន្ត្រីចំប្រសិទ្ធបានមានប្រសាសន៍ថាសុខភាពនិងសម្រស់គឺជាប្រធានបទ2ដ៏សំខាន់បំផុតសម្រាប់មនុស្សគ្រប់រូបនិងគ្រប់វ័យមនុស្សទាំងអស់មានជីវិតហើយត្រូវមានជីវភាពធូរធារនិងត្រូវការឲ្យមានសុខភាពល្អមានសម្រស់ស្រស់ស្រាយទើបមានតម្លៃគ្រប់គ្រាន់សម្រាប់ជីវិតអាដាមបន្តថាពិព័រណ៍នេះត្រូវរៀបចំធ្វើឡើងក្នុងបរិយាកាសមួយដែលប្រទេសជាតិកំពុងទទួលបាននូវកំណើនទេសចរដ៏ខ្លាំងក្លាជាពិសេសនៅពេលដែលសុខុមាលភាពនិងផ្នែកសម្រស់កំពុងត្រូវបានយកចិត្តទុកដាក់គួរបញ្ជាក់ថាពិព័រណ៍សុខភាពនិងសម្រស់កម្ពុជាអន្តរជាតិលើកទី1ឆ្នាំ2013មានរយៈពេល3ថ្ងៃពីថ្ងៃទី23ដល់ថ្ងៃទី25សីហា2013ក្នុងគោលបំណងផ្សព្វផ្សាយលើកកម្ពស់ពីផលិតផលនិងថែរក្សាសុខភាពនិងសម្រស់ថ្មីៗនៅប្រទេសកម្ពុជា